បាទជម្រាបសួរអ៊ំពូវីងបាទបាទមិនបាទឧតាក៏សូមគោរពជម្រាបសួរដល់អ៊ំពូមេងបាទបាទបន្តពីចែកអាហារទៅដល់អ៊ំអ៊ំស្លូបាទឃើញថាមិញនេះគឺ20ស្លូ20ស្លូបាទរួចរាល់ហើយបាទឥឡូវនេះគឺពួកខ្ញុំក៏ចុងក្រោយនេះគឺមុននឹងជម្រាបលាទៅផ្ទះពួកខ្ញុំបានមកហូបម្នាក់ម្ចាស់ដែរចាហានពីព្រីបាទចាហានពីព្រីឲ្យម្នាក់ម្ចាស់ដែរបាទចាហានចិត្តល្អបងប្អូនអើយបាទឲ្យអូនតាក់ខ្ញុំញ៉ាំបើបើឲ្យខ្ញុំអត់ដល់នឹងញ៉ាំអីទេងាប់ញ៉ាំជប់លាបាទបាទមិនខុសគ្នានេះអូនបាទតែប៉ះនេះបើសុខនឹងគេហៅបាញ់កាញ់គេហៅបើអីបាញ់កាញ់ជាហើយគេហៅទៅទៀវតែខ្ញុំបងសុំនឹងបាញ់កាញ់បងញ៉ាំហើយហៅហានបាញ់កាញ់ហើយនៅសុំនេះបងញ៉ាំមានកន្លែងបើបាទហាងនេះគឺថាមានសកលភាពស្អាតហ្នឹងថ្មីមានសកលភាពស្អាតមែនទែនដោយនៅក្នុងហាងគឺទីតួស្អាតហ្នឹងបាទមានគ្រឿងគួយមានໃຜហាងទឹកមានចុះទៅខាងក្នុងទៅមើលត្រីបាទទឹកគួយញ៉ាំនៅមុខទឹកមានគឺទីស្អាតស្អាតប្រភេទបាទហាងនេះហាងនៅប្រភេទបាទតែមានទីតាំងស្ថិតនៅទីក្រុងភ្នំពេញបាទនៅក្នុងកោយ៉ាម៉ូតបាទហើយហាងនេះដែរក៏ជាលើកទី1សម្រាប់ខ្ញុំផងដែរដែលខ្ញុំមកបានមកអបអរសាទរក្នុងហាងនេះបាទថ្ងៃអត់បងថ្ងៃនេះបងតោះទៅបាយកោដែរយបាទអង្គមិញជាតាទាំងអស់អញ្ជើញសាអានេះគេនៅហាងនេះ Hover តែបើតាមជំនបត្តិគេហៅអានេះហៅបាញ់កាញ់ជាខ្សែធំបាទជាខ្សែធំបាញ់កាញ់ហ្នឹងឯងចឹងអត់សូមអញ្ជើញអង្គមិញសាជាមួយខ្ញុំបាទបាទមានសាច់គោមានប្រហិតThank you.
ទុកច្រើនបាទចឹងហើយចុងក្រោយនេះខ្ញុំបានតែពីរក៏អរគុណសូមជម្រាបលាបាទ